ជំរាបសួរលោកពូ បាទ លក់បានទេថ្ងៃហ្នឹងពូ នៅពេលដែលសួរបន្តបន្ទាប់មកដល់ចំណុចនេះគឺខ្ញុំពិតជាអាណិតគាត់មែនទែនគឺគាត់ចាប់ផ្ដើមដាក់ទឹកមុខចុះនៅពេលដែលថ្ងៃនេះគាត់លក់អត់បានសោះអ្នកទាំងអស់គ្នា OK អ្នកទាំងអស់គ្នាអញ្ចឹងដោយអ្នកទាំងអស់គ្នាបានឃើញហើយកាលពីវីដេអូមុនមុនហើយសម្រាប់ពេលនេះគឺខ្ញុំដល់ម៉ោងបន្តបេសកកម្មខ្ញុំបន្តទៀតហើយតាក់ទងជាមួយនឹងយកកាបូបទាំងអស់នេះបន្តការលក់ហើយថ្ងៃនេះផងដែរយើងនឹងស្វែងរកអ៊ំពូមីងបងប្អូនដែលគាត់លំបាកអញ្ចឹងរឿងដែលត្រូវធ្វើនៅពេលនេះគឺខ្ញុំនឹងជិះស្វែងរកអ៊ំពូមីងដែលគាត់ត្រូវការជំនួយ ក្រោយពីចំណាយពេលជាច្រើនម៉ោងខ្ញុំបានជួបជាមួយនឹងលោកអ៊ំម្នាក់ដែលជាចាស់ជរាពីការភ្នែកហើយមើលទៅគាត់គួរឲ្យអាណិតមែនទែនដោយសារតែគាត់លក់នៅថ្ងៃនេះមិនសូវជាបានផលអ្វីដែលសំខាន់គឺគាត់គួរឲ្យគោរពមែនទែនគាត់បានជួយគ្រប់គ្រងដល់ផលិតផលដែលធ្វើដោយដៃរបស់ខ្មែរយើងហើយព្យាយាមទិញរបស់ទាំងនោះដើម្បីយកមកលក់ជាចំណូលនិងជាការងារផ្ទាល់ខ្លួនរបស់គាត់ផងដែរ ជំរាបសួរលោកពូ បាទ លក់បានទេថ្ងៃហ្នឹងពូ លក់សើបាយដែរទេ ហើយមកពីណាវិញពូ មកខាងកំពង់ឆ្នាំង អូហើយជីជីពីកំពង់ឆ្នាំងមករាល់ថ្ងៃឬក៏មិន ទីមកអស់ហើយអូអត់ទេរយៈនៅព្រៃភ្នៅ អូរាល់ថ្ងៃសម្រាប់នៅវិញភ័យភ័យភ្នៅ បាទ តែជីអឺអឺដើរលក់អាហ្នឹងរាល់ថ្ងៃចឹងទៅ បាទ អូហើយថ្ងៃហ្នឹង ហើយបានចូលមកងាយទឹកសម្រាប់នៅព្រៃភ្នៅ នៅពេលដែលសួរបន្តបន្ទាប់មកដល់ចំណុចនេះគឺខ្ញុំពិតជាអាណិតគាត់មែនទែនគឺគាត់ចាប់ផ្ដើមដាក់ទឹកមុខចុះនៅពេលដែលថ្ងៃនេះគាត់លក់អត់បានសោះអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចឃើញបានថាគាត់ពិតជាអស់កម្លាំងហើយមើលតែកៅអៅនិងទឹកមុខរបស់គាត់អ្នកទាំងអស់គ្នាអាចដឹងហើយថានៅពេលដែលលក់អត់ដាច់ហើយគាត់ត្រូវធ្វើដំណើរត្រឡប់ទៅវិញអញ្ចឹងហើយអ្នកទាំងអស់គ្នាបើសិនជាជួបគាត់តាមផ្លូវអីជួយទិញ គាត់ម្នាក់មួយទៅបើសិនជាមានតម្រូវការដើម្បីកុំឲ្យវីដេអូនេះយូរអ្នកទាំងអស់គ្នាខ្ញុំកាត់ទៅកន្លែងដែលខ្ញុំឲ្យលុយគាត់តែម្ដងពីព្រោះថាទុកគ្រាន់គាត់ធ្វើដំណើរឬក៏ហូបចុកអីតិចតួចចឹងទៅវាជាទឹកចិត្តបន្តិចបន្តួចវាមិនច្រើនទេហើយដោយដែលខ្ញុំបាននិយាយវាគឺជាផលចំណេញតិចតួចពីការលក់កាបូបរបស់ខ្ញុំចុងក្រោយខ្ញុំសូមអរគុណដល់អ្នកដែលបានជួយទិញកាបូបរបស់ខ្ញុំធ្វើឲ្យខ្ញុំបានលុយយកមកជួយគាត់ OK អញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអឺអឺបើសិនជាអ្នកទាំងអស់គ្នាបន្តឲ្យខ្ញុំធ្វើសកម្មភាពនេះទៀតសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមចំណែកគ្រប់គ្រងការលក់របស់ខ្ញុំដើម្បីលុយចំណេញខ្ញុំជួយចាស់ចាស់ជួយបងប្អូនដែលគាត់ពិបាកគាត់ត្រូវការហើយបើសិនជាអ្នកទាំងអស់គ្នាមានស្គាល់កន្លែងណាដែលគាត់ពិបាកអាចជួយប្រាប់ខ្ញុំផងព្រោះនៅពេលដែលខ្ញុំលក់បានខ្ញុំនឹងយកលុយទៅជូនគាត់អញ្ចឹងណាអញ្ចឹងអរគុណអ្នកទាំងអស់គ្នា ហើយបើសិនជាអ្នកនរគ្នាត្រូវការកាបូបត្រូវការអីហើយគ្រប់គ្រងខ្ញុំកុំភ្លេចតំណែងតាមលេខ Telegram នេះ។